ដើមឆ្នាំ2000អ្នកធ្វើបាក់ងែទេវត្តជុំស៊ីសាច់សັດឆ្លុករមៀងផ្លាដំរីបដូរទឹកបដូរធៀបបដូរទាំងមហូបមកចំណីបាក់សាបាក់សៃនៅព្រៃក្នុងចុះអើយប្រងត្បិតណខេណីរត់ចោលលេយ៉ាងអាសាទីក្រុងអាសូរាមានសត្វតែយ៉ាងមកប្រុងប្រុងគេធ្វើបាតុកម្មរត់ចោលពួកយើងអស់ណែយ៉ាងកំឡោះនៅធ្វើអ្វីទៀតណាពីចុះនៅធ្វើអីទៀតយ៉ាងខំហោះវឹងតតឹងឯបាំងថ្ងៃហោះកាត់ស្រុកថៃម៉ោង3រំលងអាត្រៀតលបីថាស្រុកខ្មែរស្រីស្រីស្រស់ល្អស្អាតធ្វើការចូលជាតិនៅប្រទេសឯទី2មិនក៏អញ្ចឹងមិនក៏អញ្ចឹងអោះកាត់ស្រុកថៃអើយនាងលោកអោដៅចុះថាវាស្អាតប្រពន្ធ